យើងនំគ្នារងកំសាន្តសប្បាយខែចែកចូលឆ្នាំយើងនំគ្នារងកំសាន្តសប្បាយចាប់យើងស្មោះសរីរាយចាប់យើងស្មោះសរីរាយកុំបាត់ទាំងឡាយរនីសុំអង្គមកស្កាត់ពីនាយធ្លាក់មកដល់អាយព្រោះចង់រួមមុំជាអោសំទុំឯចិត្តបងនុំងប់ស្នេហ៍លើស្រីឆៃរូបល្អផូផង់លោកស្នេហ៍លើស្រីពេលខ្លែកអូនរួមវង់ថាសំអើយសំគ្មានស្រីណាដូចទេដែលជើងល្វត់ល្វន់ទុនត្រីតាមដងខ្លួនប្រឹងរួមតាមអូនឆ្លៀតពេលក៏សំស្នេហ៍តែអូនប្រាប់ថាមិនស្រឡាញ់បងទេព្រោះ